គាត់លះតាប្រាស់គេអសអស់មកណាប្រើសម្រាប់អាដោះណាចឹងការទីបងខ្ញុំជោគជ័យដែរខ្ញុំនិយាយណាប្រជុំគេនេះផាច Let's go ពូប៉ាំង Let's go free free ដូចគ្នាណាប្រជុំគ្នាណាអូខេបងមិនច្រូនវិញណៃជួចចប់ជោគជ័យទាំងនោះប្រើខ្ញុំគេនេះខ្សាច់បបបបពេញខ្លួនប្រាណ LB Let's go បងហ្វាមម្ដងទៀតទៅបងបាច់ខ្វល់ខ្វាយច្រើនទេតែឥឡូវគេមកទៀតវិញណាប្រើខាងគេដូចគ្នាប្រជុំគេនេះអាយ៉ាបងមិនច្រូនទៅនោះគេពូស្មៃប្រាដល់ចេញបាយវាយអាដោះបសិនបិទបិទគេអាដោះបិទគេអាដោះបិទអាដោះមកឲ្យចាំស្អែកទៀតពូ Let's go លឿនៗមកបងមិនច្រូនជីជីនេះបាត់មកប្រោះអាដោរតណែប្រោះអាដោរណែ Let's get it go ប្រើខ្ញុំផាច់នេះទៅវត្តបដោយអាដោរទួសាច់បោះម្លាញ់ប៉ុណ្ណេះអាដោរ early game ត្រូវខ្ញុំបាត់បិទបាត់ហើយអាដោរប៉ុណ្ណេះអេត្រេមទៀតពូមាញ់ទៅទៀតមកប្រើខ្ញុំ Let's get it go រតណែទៀតពូអាដោរសម្រាប់ខ្ញុំប៉ាំងពងបូចប៉ាំងដប់គេលេង2បងជោគជ័យបងប្រុសបងចាំបន្តិចសិនទៅប្រើខ្ញុំនេះគេបងប្រុសជួយនឹងការវាយទៅទៀតមើលខ្ញុំ knock down ដាក់ជើងទៀតហើយនៅមកច្បាស់ច្បាស់ចឹងមកបងប្រុសលុយសល់បាត់ហើយបងប្រុសងាប់ហើយបើខ្ញុំទាត់ច្បាស់ម្ដងឡើយមិនថាមិនជោគជ័យទៀតភ្នល់ហើយគេនេះបងឯងបងប្រុសខ្ញុំទាត់អែមរ៉ាអែមអែមរ៉ាគូចប់បងប្រុសទាត់ច្បាស់មែនទេបងដឹងមិនគាត់បងឯងទាត់ច្បាស់ច្បាស់ចឹងមកបងយើងចេះតែមានទឹកមាត់លេបន្តិចប្រដៅបាទមួយយើងណា Let's go បងហ្វាយទៅទៀតមកខ្ញុំគួរទៅការពាក់ IT នេះសិនកាប់ខ្ញុំពាក់ IT នេះសិនបងឯងបងប្រុសចាំពាក់របស់យើងអត់មានបានបើមានបានអីបងខ្ញុំនេះខ្ញុំណែខាងក្រៅទៅខាងគេនេះវល់ចុំវាយទៅទៀតតែម្ដងបងខាងគេអូខេបងចាំបន្តិចសិនទៅ Hello បងអនឡាញខ្ញុំធ្វើឲ្យនឹងបងប្រុសបន្តការចាំវាយបងណាអានសបមួយស្បៃទៀងហើយស្នែថាលោកតោបាត់ហើយបងនេះមិនថាគេមានឥឡូវសាប់ចេញហើយគេមានបងណាបងប្រុសវាយវល់វល់មកពេញខ្លួនប៉ាណាគេមានបងខ្ញុំ Let's go ហើយណាគេមកទៀតបងខាងគេខ្ញុំបាញ់ចតេសិនបងផោច Let's go ពូទៅតាមបងប្រុសជួយគេនេះបងប្រុសជួយគេនេះ Good game មកទៅគេស្មៃប្រៅដល់ចេញបងប្រុសជួយគេនេះមកទៀតហើយបងអូ no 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 បងប្រុសជួយខ្ញុំno no បងគេនេះ Let's go ពូមកទៀតហើយអូយបងឡើងច្រើនមែនពូយេហឺអូខេបងប្រុសតែថ្ងៃធីមទៀតសិនបងប្រុសខ្ញុំនេះគេបងប្រុសជួយគេនេះវាយបងជុំទៀតពូឯណាខាងគេមកទៀតបាញ់ free free ចុះឲ្យបងឯងធ្វើអីបងមកឯងធ្វើអីបងប្រុសខ្ញុំវាយបងឯងវិញខ្ញុំវាយឈឺណាអើលេងសាច់បាននេះពូខ្ញុំវាយឈឺពូមកខ្ញុំនេះគ្នាបងឯងបោចនេះថាមែនមែនតែគេអត់ចង់វាយទេបងឯងមកគោខ្ញុំមកទាញឆ្កឹះខ្ញុំមុនគេបើដល់យើងដល់ពេលគេវាយថាគេខូចបើដល់មិនគាត់ពី IT វិញទៀតសិនបើខ្ញុំយក IT នេះមួយប្រៅសិនបើខ្ញុំនេះគ្នាបងឯងហើយចប់បងនឹងគាត់ដាក់អត្តវិធានណាបងប្រុសកំណាត់តនឹងវាយតទៀតបើតែគ្មានបញ្ហាខ្ញុំកាក់ game សិន Let's go ពូបោចបបបាក់កមួយ You are saying enemy តបជើងកែខែកែឆ្នៃចេញក្រៅដូចគ្នាបងឯងបងប្រុសខ្ញុំវាយ free ដល់ខ្ញុំនេះគ្នាបងប្រុសជួយគេនេះ Let's go ពូខ្ញុំប៉ាំងបាក់កខ្ញុំបាត់10 kill បានខ្ញុំតែខ្ញុំអត់ជោគជ័យទេខ្ញុំនេះគ្នាបងប្រុសគេនេះ Let's go បងហ្វាមមួយសិនមកបងប្រុសជួយខ្ញុំនេះគ្នាបងប្រុសកុំខ្វល់មកច្រើនប៊ីយោរបស់ខ្ញុំទៀតបើបងឯងខូចចង់យកជាមួយនឹងរបស់ខ្ញុំទៀតបងឯងខូចហើយបើយើងអូខេវាយទៅទៀតមកបងហ្គេមនេះអត់អាចឡែនហ្គេមបានទេតែឥឡូវជើងគេពេញនឹងតែម្ដងបើខ្ញុំ Let's go ពូ Hello បងពូធ្វើអីទៅដូចសប្បាយទេក្នុងការវាយដល់ហើយបងប្រុសបន្តែទៅអត់ទូសាច់បងអូនហើយបងឯងមានអាគីលបងឯងអស់អាដាមេត free free បើបងប្រុសស្ដាយមានពូអស់អាដាមេតមួយបើណាបាក់កោទៀតដាក់អាគីលពូ Let's get it go ដល់ខ្ញុំនេះគ្នាបងប្រុសជួយហ្គេមនេះយាយហឺវាយទៅទៀតបងប្រុសគេមកទៀតមួយណាបើខាងគេអត់មានបញ្ហាអីទេបងប្រុសប្រយ័ត្នយ៉ាងអាដាមេតមួយទៀតបើមិនមានបញ្ហាបងអូគ្នាខ្ញុំមានលុយទាំងអស់ហ្នឹងបើដល់ហ្គេមនេះមិនចាំឡែនហ្គេមទេបើដល់បងរបស់គ្នាខ្ញុំប្រូឌីប្រអីហ្នឹងមានលុយទាំងអស់គ្នាហ្នឹងបើដល់បងចឹងបាច់ឡែនហ្គេមទេវាយទាំងអស់ហ្នឹងបើដល់យើងហ្នឹងណាជោគជ័យបើដល់ផាច់ញាច់អូខេគ្លីឡែនមួយសិនហ្គេមខាងលើខាងលើកុំធ្វើអីទៅសុបាយលីដល់ដល់បងខាងលើបោច Let's go ពូញាច់កុំធ្វើអីទៅបងផាច់ហុកមួយទៀតវាងកវិឡើងឈាមគ្មានបញ្ហាអំប្រូហ្គេមនេះផាច់ Let's go មួយមកដេវិតវត្តនំ100អើបងនឹងគេចពីខ្នាមកប៉ះកំពើអត់ដែរបើដឹងចឹងមកឲ្យខៀលខ្ញុំទៅបងប្រុសអាពេលចឹងបងណៃបងឡាញ់អូខេបងខ្ញុំកាលលើកាក់វាយគេមួយមកលេងវាយគេហ្វ្រីខ្ញុំយកបានមកខៀលបើដឹងមកសខៀលពូមកខ្ញុំនេះគ្នាណៃបងប្រុសគេនេះដាក់មកខៀលមួយទៀតបូចអាដេវិតមួយទៀតណកដោតបងប្រុសណកដោតស្កាគេមួយទៅភ្លីកើដល់ចាញ់បងប្រុសខៀលលេងស្វីគ្មានបញ្ហាបងប្រុសដកថយសិនមកដឹងខ្ញុំនេះគ្នាណៃអត់សិនចូលដែរតែយើងចូលទៅអញ្ញានេះភ័យនេះគ្នាតែខ្ញុំឲ្យកាក់មកគេពីមុខបានបើដឹងខ្ញុំនេះគ្នាណៃបងប្រុស Let's get it go ផាច់ legendary មួយអាដោះមានមកវាយខ្ញុំអាដោះញ៉ៃហើយវាយជប់អានអាគ្នាហ្មងអាដោះអត់មានវាយខ្ញុំទេអាដោះដូចជាបាត់មែមអាដោះឈឹងតែម្ដងផាច់អាដោះឈប់ចាញ់វាយដល់មកដល់មួយអាដោះហ្នឹងបន្ទាប់ពីវាយគាត់ខ្លាំងពេក Let's go បងជួយគេនេះផងដែរបងប្រុសជួយគេនេះផងដែរផាច់ Entertainment ពូយក Team Destroy the Torret រត់តាណាពូបាក់កោរបស់ខ្ញុំឲ្យវាយ free បងខ្ញុំ Legendary ជោគជ័យដល់លោកវិធីជោគជាប់បន្តទៀតនេះគ្នាណាបងដល់មួយខ្ញុំនេះគ្នាអូខេបងបន្តវាយទៀតហុកអត់ត្រូវទេបងដល់ដាក់បាគៀលមួយទៀតប្រៅអូយកសាបៃបដោយខ្ញុំជីជីអូខេត្រីបាគៀលបងមិនមែនបងត្រីបាគៀលបងដល់ខ្ញុំអូខេបងលើកដល់ជីជីផាច់មកគាត់ទៀតម៉ែងអឺបងបងគេនេះពីបងប្រុសគេនេះអាយុមិនមកចាប់ពូខ្ញុំមួយមួយថ្ងៃមកដល់ខ្ញុំនេះខ្ញុំបានប្រុសគេនេះ Let's go ពូផាច់មកគ្រោះទៀតម៉ាំងជោគជ័យ Legendary អែមត្រែមែនទែនគូចោពូ The Best Time ដល់មកដល់ខ្ញុំនេះខ្ញុំបានប្រុសជួយហ្គេមនេះ Web Art អូខេបងអំឡាញចិត្តអូនអូមើលទៅបិទគេលឿនលឿនដល់ខ្ញុំនេះខ្ញុំបានប្រុសអូគ្នាខ្ញុំបុកប៉ោមវាយយកតែម្ដងចុះមកឯងវាយទៀតសត់ហ្មងអត់ខ្វល់ខ្វាយហ្មងមកដល់យើងមកវាយទៀតសត់ហ្មងពូគួយក្បត់មកសាយវាយបន្តទៀតនេះខ្ញុំបានប្រុសខ្ញុំប៉ាំងអូខេបន្តវាយទៅទៀតជួយនឹងការចាប់ Stand Shutdown ដេញវាយប្រៅខាងគេនេះខ្ញុំបានឱកាសសាវិញដល់កន្លែងហ្នឹងបងអូកាសសាវិញកន្លែងហ្នឹងអ
โอเคกูดอกท้ายท่านผู้ชมบอดอันเป็นมวยอัตราเดียวกันเมื่อเยอะจนสายฟองเมื่อเราไปคลิกมาไหนโปรเลสโก้โอเคบันชาไว้เดียวกันเมื่อคลิกมาไหนเยอะเฮ้อมอมโปรจุนิเกะนี่มอมโปรจุนิเกะนี่พักเออมอที่เป็นการแข่งขันมอมโปรจุนิเกะนี่มอเดอร์ไม่ชนะไม่ปูอันเดอร์ไม่เป็นไวช์ชอมไม่อันเดอร์ไม่มอมโปรดับเคียวปูยมออกปลุกเบอร์มาได้เมื่อเราไปชมคลิกมาไหนโปรจุนิเกะนี่เลสโก้บอลปลุกเบอร์ให้เมื่อเราไปชมคลิกนี้ปังมันอาจจะใกล้วิกตอรี่โชคชัยบอลชนะเกมไว้มาได้เมื่อเยอะคลิกมาไหนโปรแชร์กีแตงเวตันนี้แตงกัมปีแตงดองบอมปลายเอ็มวิ่งบองเอ็มวิ่งขมิ้นปัญหาบองเอ็มวิ่งเอ็มวิ่งเอ็มวิ่งวิกตอรี่บองสุดได้ฝันได้มาโปรนันสุดได้ฝันได้ประเดอร์โจชนามจันคืนนี้ยังก่อนถัดดาวเลยไอ้บองโอเคบอมปลายมาดูเกมมิ้งก่อนเราโหวตไล่ไปตายมาดูมิ้งก่อนมันพลิกไล่ได้คือยังมาตัวใบโจชนามจันโจชนามจันคือยังก่อนถัดดาวเลยไอ้เห็นนะก่อนมาดูมิ้งเลยไล่ได้คือยังมาไล่สั้นไล่คือยังปีมองสั้นนะประต่อมาดูมิ้งตลุกไล่เชอร์ทอมนะ